Gravity update today source vacuum យន្តហោះ២គ្រឿងប៉ះទង្គិចគ្នានៅអាកាសយានដ្ឋានជប៉ុនជីថ្មីកាលពីថ្ងៃទី16ខែមិករាឧបទ្ទហេតុថ្មីមួយទៀតរវាងយន្តហោះ២គ្រឿងបានកើតឡើងដោយយន្តហោះបានប៉ះទង្គិចគ្នានៅអាកាសយានដ្ឋានដ៏ធំមួយនៅប្រទេសជប៉ុនឧបទ្ទហេតុនេះមានយន្តហោះ Korean Air និងយន្តហោះ Cathay Pacific នៅអាកាសយានដ្ឋាន New Chitose ក្នុងខេត្ត Hokkaido ជាសំនៀងអមមិនមានអ្នកណាម្នាក់រករបੂសក្នុងអបតវៈហេតយន្តហោះប៉តកិច្ចគ្នានេះទេ ស្នងពីឧបទ្ទហេតុខាងលើក្រុមហ៊ុនអាកាសចរណ៍ Cathay Pacific Hong Kong បានប្រកាសថាយន្តហោះរបស់យើងបានបាក់គ្នាជាមួយយន្តហោះ Korean Air A330 ពេលនោះយន្តហោះរបស់យើងបានចតស្ងៀមគ្មានអ្នកណຳដำើឬអ្នកដឹកនៅលើយន្តហោះនោះទេជាមួយគ្នានេះក្រុមហ៊ុនអាកាសចរណ៍ Korean Air របស់កូរ៉េខាងត្បូងក៏បានបញ្ជាក់ដែរថាយន្តហោះរបស់ខ្លួនគឺជាយន្តហោះ Airbus A330 300ដែលក្រុមនឹងជិះដំណើរពីអាកាសយានដ្ឋាន Ngujitose ទៅកាន់អាកាសយានដ្ឋាន Incheon នៅទីក្រុង Seoul ប្រទេសកូរ៉េខាងត្បូង នៅពេលកាន់យន្តហោះនោះមានអ្នកដំណើរ276នាក់និងសមាជិកនាវឹក13នាក់នៅលើយន្តហោះក្រុមហ៊ុនអាកាសចរណ៍ Korean Air បាននិយាយថាយន្តហោះរបស់ខ្លួនបានបុកជាមួយយន្តហោះ Cathay Pacific នៅម៉ោងប្រហែល5:35នាទីល្ងាចហើយមូលហេតុត្រូវបានគេកំណត់ថាក្នុងពេលបោកថយក្រោយយន្តហោះបានរអិលដោយសារតែស្រទាប់ព្រិលដ៏ក្រាស់ក្រែល ក្រុមហ៊ុនហូលាកាសចក Korean Air បាននិយាយថាខ្លួនកំពុងសហការជាមួយភ្នាក់ងារភ្ញៀវទេសចរដើម្បីស៊ើបអង្កេតអព្ភូតហេតុនេះហើយហើយអ្នកដំណើរនៅលើជើងហោះហើរ Korean Air ត្រូវបានផ្ទេតកម្មជើងហោះហើរមួយផ្សេងទៀត យោងតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានដឹងថាផ្នែកខ្លះនៃស្លាប់យន្តហោះរបស់ Acacia Korean Air បានរងការខូចខាតបន្ទាប់ពីអពត្តហេតុនេះកើតឡើងហើយភ្លាមៗនោះអ្នកផលិតអាជីភ័យ Acacia ណ្ឋានក៏បានមកដល់ផងដែរប៉ុន្តែมันបានរកឃើញមានការលើកធ្លីថុងប្រេងឬហានិភ័យដែលបង្កជាអាគីភ័យឬការផ្ទុះឆេះណាមួយឡើយអ៊ីរ៉ង់បានប្រហាសម្ដៅទៅកាន់ក្រុមភេរវករអ៊ីរ៉ង់នៅប្រទេសប៉ាគីស្ថាន អ្នកការទ <Sess> ូតកម្ព in ុជារបស់អ៊ីរ៉ង់បាននិយាយនៅថ្ងៃនេះថាកងកម្លាំងប្រដាប់អាវុធរបស់ប្រទេសអ៊ីរ៉ង់បានកំណត់គោលដៅដើម្បីវាយប្រហារក្រមភេរវករអ៊ីរ៉ង់នៅក្នុងប្រទេសប៉ាគីស្ថានចំណែកឯទីក្រុងអ៊ីស្លាមាបាដបានតបថាការវាយប្រហារនោះបានសំឡាប់កម្មាតូចតូច២នាក់រដ្ឋមន្ត្រីការប្រទេសអ៊ីរ៉ង់លោកហូសេនអាមីអាប់ដុលឡាហៀនបាននិយាយនៅក្រៅវេទិកាសេដ្ឋកិច្ចពិភពលោកនៅឯទីក្រុងដាវ៉ូប្រទេសស៊ីវិថាមិនមានចំណាមួយនៃប្រទេសជាមិត្តនិងជាបងប្អូនរបស់ប៉ាគីស្ថានត្រូវបានកំណត់គោលដៅ វិបរហាដោយមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករបស់អ៊ីរ៉ង់នោះទេលោកបានបញ្ជាក់ថាក្រមភេរវកជនអ៊ីរ៉ង់គឺជាគោលដៅតែមួយគត់យើងវិបរហាតែក្រមភេរវកជនអ៊ីរ៉ង់តែប៉ុណ្ណោះយ៉ាងណាក៏ដោយការវិបឆ្មត់នេះបានកើតឡើងការពេលល្ងាចម្សិលមិញបន្ទាប់ពីទីក្រុងទីរ៉ង់បានបានការវិបរហានៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊េរីប្រឆាំងនឹងក្រមភេរវកកដែលចង់បង្កបញ្ហាជាមួយខ្លួន ចំណែកឯប៉ាគីស្ថានបានរឹតកូនការវិប្រហារនៅតាមព្រំដែនដោយបានហៅឯកអគ្គរដ្ឋទូតរបស់ខ្លួនពីប្រទេសអ៊ីរ៉ង់មកវិញនិងបានរៀបរៀងបេសកជនរបស់ទីក្រុងទីអ៊ីរ៉ង់មិនអោយវល់ត្រឡប់ទៅកាន់ទីក្រុងអ៊ីស្លាមមកបានវិញផងដែរប៉ុនមិនម៉ោងមុនការវិប្រហារខាងលើនាយរដ្ឋមន្ត្រីចំផ្ទះរបស់បាគីស្ថានលោកអាន់វ៉ាបានជួបជាមួយលោកអាមីអាប់ដុលឡាហ៊ីននៅក្រៅវេទិកាទីក្រុងដាវ៉ូសលោកអាមីអាប់ដុលឡាហ៊ីនបាននិយាយថាការវិប្រហាររបស់អ៊ីរ៉ង់លើទឹកដីបាគីស្ថានគឺជាការឆ្លើយតបទៅនឹងការវិ របស់ក្រុមចៃអល់ আদ លលើសាសនារដ្ឋអ៊ីស្លាមអ៊ីរ៉ង់ជាពិសេសលើទីក្រុងរ៉ាសក្នុងខេត្តស៊ីស្ថានបាឡូជីស្ថាននៅភេអាគ ਨੇ សូមជម្រាបជូនថាក្រុមចៃអល់ আদ លឬអាមីអបជัสទ ਿਸ ដែលជាក្រុមជ្រុលនិយមមូស្លីមនិកាយសុននីដែលត្រូវបានបកាត់ឡើងក្នុងឆ្នាំ2012ត្រូវបានដាក់ក្នុងបញ្ជីខ្មៅដោយអ៊ីរ៉ង់ហើយក្រុមនេះត្រូវបានកេះហៅថាក្រុមភេរវ៉ាកូលោកអាមីអ ब्द ុលរហានបាននិយាយថាក្រុមនេះបានច្រកកោនៅក្នុងតំបន់មួយចំនួននៃខេត្តបាឡូជីស្ថានរបស់ប្រទេសប៉ាគីស្ថានហើយលោកបានមានប្រសាសន៍ ថាយើងបានពិភាក្សាជាមួយមន្ត្រីប៉ាគីស្ថានជាច្រើនដងរួចបង្ហើលលឿងរឿងនេះទូឆេះរងចាក់ផលិតកំជួយនៅថៃស្លាប់នប់ប្រហែល20នាក់ប៉លិតថៃបាននិយាយថាមនុស្សប្រហែល20នាក់បានស្លាប់អំឡងហេតុការផ្ទុះឆេះដល់ធំមួយកាលពីថ្ងៃពុទ្ធនៅឯរងចាក់ផលិតកំជួយមួយនៅឯភ្នាក់ជាងជើងនៅទីក្រុងបាងកកគណៈនាយអាជ្ញាធរបានធ្វើពិនិត្យទីតាំងនេះប៉ុន្តែមិនតនរកឃើញអ្នកនៅរស់រៀនមានជីវិតនៅឡើយទេ ប៉ូលីសថៃបាននិយាយថាភ្លាមៗនោះគេបានតនដងច្បាស់ពីមូលហេតុដែលបានដាល់ឲកាត់មានឧបតវៈហេតុឈេសនេះនៅឡើយទេគណៈហេតុការបានកាត់ឡើងការទៅប្រទេសរុស្ស៊ីនៅក្នុងខេតសុផានបុរីចម្ងាយប្រហែល120គីឡូម៉ែត្រពីខាងជើងនៃទីក្រុងបាងកកអភិបាលខេតណាតាផាតស៊ូវ៉ាន់ផាធីបបានប្រាប់រយទើថាយើងមិនទាន់អាចប្រាប់បានទេថាតើកម្មកករទាំងអស់មានចំនួនប៉ុន្មានអ្នកដែលបានស្លាប់ក្នុងអគីភ័យនេះ មន្ត្រីជំនាញកំពុងចោះទៅដល់កន្លែងដើម្បីស៊ើបអង្កេតបន្តឲ្យគណៈដែលមិនតនរោគឃើញអ្នកនៅរស់រៀនមានជីវិតនោះទេយោងតាមសេចក្តីថ្លែងការណ៍របស់ប៉ូលីសបានដឹងថាការស៊ើបអង្កេតបឋមគឺបានរកឃើញអ្នកស្លាប់ការឡើងដល់20នាក់និងមានអ្នករោគរបួសជាច្រើននាក់នាយករដ្ឋមន្ត្រីលោកថាវសិនបានទទួលដំណឹងคล้ายๆអំពីការផ្ទុះឆេះនេះគណៈនៅអតិវេតការសេដ្ឋកិច្ចពិភពលោកទីក្រុងដាវ៉ូប្រទេសស្វីសឲ្យបានចម្រាញ់ឲ្យមានការស៊ើបអង្កេតយ៉ាងឆាប់រហ័សលើរឿងនេះ លោករដ្ឋមន្ត្រីថៃបានបញ្ជាឲ្យចុះពិនិត្យរោងចក្រនេះជាបន្ទាន់ដើម្បីរកមើលតើតារោងចក្របើកដំណើរការដោយស្របច្បាប់ឬអត់ហើយការពុះឆែនេះបណ្ដាលមកពីការធ្វេសប្រហែសឬអត់នោះលោកបានមានប្រសាសន៍ថាច្បាប់ត្រូវតែអនុវត្តឲ្យបានពេញលេញព្រមមានអ្នកស្លាប់និងរបួសក្នុងឧបទ្ទវហេតុនេះសូមរំលឹកថានេះមិនមែនជាលើកដំបូងទេដែលរោងចក្រកំជួយពុះឆែជាស្ដ代កាលពីឆ្នាំមុនយ៉ាងហោចណាស់មនុស្ស10នាក់បានស្លាប់បន្ទាប់ពីការពុះឆែនៅក្នុងឃ្លាំងកំជួយនៅទីក្រុងស៊ុនកៃកូឡុកក្នុងខេ ត្រូវបានគឺជឿថាបណ្ដាមកពីការផ្សាដៃនៅលើអាកាសហើយក្រោយមកប៉ូលីសបានស្វែងរកម្ចាស់ការដ្ឋានដោយចាប់ប្រកាន់រូបគេពីបတ်ធ្វើប្រហែសក្នុងពេលបំពេញកាងារសូមអបអរសាទរការតាមដានការវិទ្យាអាប់ដេតថ្ងៃ